បាទសូមគោរពអេដាមលោកចំទៀវលោកលោកស្រីជាទីគោរពដ៏ខ្ពង់ខ្ពស់លោកគ្រូអ្នកគ្រូមេដាបេតាសះជាទីស្រឡាញ់គោរពអានជាពិសេសកូនកូនសាសានុសិស្សថ្នាក់ទី12ទាំងអស់នៃព្រឹទ្ធាចារ្យកម្ពុជាបាទជាទីស្រឡាញ់ខ្ញុំបាទតាត់វិសិទ្ធីជាគ្រូបងរៀន ឯកទេសគណិតវិទ្យាមកពីវិទ្យាល័យបាត់ដូបដែលកូនកូនមកចំនួនធំតែតែហៅថាលោកគ្រូ TV AT Mathver បាទមិនអីទេលោកគ្រូសូនស្វាកុមរីរេទទួលបាទអញ្ចឹងឥឡូវនេះសូមកូនកូនទាំងអស់គ្នាមកជួបនៅលោកគ្រូនៅមេរៀនព្រីមេទីវនិងអាំងតេក្រាលមិនកំណត់ត្រង់ចំណុចទី2គឺអាំងតេក្រាលមិនកំណត់ហើយយើងនឹងចូលបន្ត លំហាត់គំរូអនុវត្តទៅលើរូបមន្តជាបន្តទៅទៀតមុននឹងចូលខ្លឹមសារមេរៀនថ្ងៃនេះលោកគ្រូសូមរំលឹកបាទមេរៀនពេលថ្ងៃមុនដើរលើកយកលំហាត់ដែលជាកិច្ចការផ្ទះមកសួរនាំកូនកូនគិតទាំងអស់គ្នាពិចារណាដោះស្រាយទាំងអស់គ្នារួមគ្នាគិតរួមគ្នាធ្វើហើយចាំផ្ទៀងចម្លើយជាមួយនឹងលោកគ្រូ បាទដោយលោកគ្រូបានណែនាំអញ្ចឹងគាត់ថាយើងគុណបាទ x បច្ចោលហើយយើងផ្ដាច់វាបាទអានេះគុណ x បច្ចោលហើយវាផ្ដាច់វាពីតូលអាំងតេក្រាលអញ្ចឹងអឺសូមកូនទៀងបិចទៀងក្រដាស់មកហើយគិតជាមួយនឹងលោកគ្រូទាំងអស់គ្នាបាទទៀងផ្ដាត់មើលបាទអញ្ចឹងអឺទី1អាំងតេក្រាល e នឹង ស្មើនឹង x គុណកតា3 sin x² បូកនឹងអឺឆ្លៃគុណ x² dx អញ្ចឹងទី1គឺយើងគុណ x បច្ចល់វាបាន x sin x ហើយ3អាំងតេក្រាលបាទអានេះពេលគុណ x បច្ចល់វាបានអាំងតេក្រាល x អឺឆ្លៃគុណ x² dx អញ្ចឹងយើងសួរថាតើ x នេះអឺ x នេះគឺវាបានមកពី derive -de y ន -de ៃ x² អញ្ចឹងបើ derive x² បានប <mina> ៉ុ man បាទអញ្ចឹងយើងដាក់ណ <magn> ា x² derive ស្មើនឹង 2x អញ្ចឹងគោលបំណងគឺយើងចង់បាន x បើចង់បាន x អានេះយើងត្រូវចែកនឹងប៉ុ man ចែក2បើចែក2អានេះយើងត្រូវចែកប៉ុ man ចែក2អញ្ចឹងពេលតែចែក2យើងដាក់អានេះ2ហើយមេគុណ3យើងដាក់3លើ2មកឃើញទេបាទហើយអានេះ x² មក derive តាំង អញ្ចឹង sin x² គុណ dx អឺដល់ពេលអានេះ x នេះយើងគិតមើល x² derivative គឺបាន 2x អញ្ចឹងបើបាន 2x ដើម្បីឲ្យបានអីយើងចែកនឹង2បើចែក2យើងដាក់អា x² ហើយ derivative ហ្នឹងគុណនឹងកន្លះទៅគឺបាន x នេះហើយអញ្ចឹងបានអញ្ចឹងហើយអានេះអឺស្វ័យគុណ x² dx អញ្ចឹង integral ទាំងពីរតួហ្នឹងចូលរូបមន្តនេះបាទរូបមន្តនេះអានេះគឺអី f prime អានេះ sin nx អានេះ AS prime នេះ r^s នេះឯងអញ្ចឹងអាំងតេក្រាលបបនេះ x^2 ហើយលើកជា derivative ហ្នឹងណា prime ហ្នឹងហើយ sin x^2 ហ្នឹងគឺវាចេញមក- cos x^2 នេះឯងហើយអាមេគុណគឺ3/2អញ្ចឹងដាក់3/2មកហើយសញ្ញាដកយើងដាក់ពីមុខមកបាទដល់នេះ ហើយនេះគឺវាចេញមកបានអីវាបានអឺស្វ័យគុណ x កាដដកដដែលអញ្ចឹងអាកលាស់ហ្នឹងយើងដាក់កលាស់គុណមកបាទហើយបូកចំនួន θ សេណា1ក៏ក៏បានដែរបាទទី2បាទទី2 z ស្មើនឹងអាំងតេក្រាល x កតា2លើ x - 1បូកឲ្យ3គុណនឹង cos x គុណកតា dx អញ្ចឹងទី1គឺយើងគុណគុណ x បច្ចលហើយយើងចាំប diagram បែបនេះ បាទនេះគុណ x^3 បាន 3x cos បាទ x^2 អញ្ចឹងយើងប្រバイជាផលបូកអាំងតេក្រាលគឺស្មើតានឹងអាំងតេក្រាល 2x លើ x - 1គុណនឹង dx បូកនឹងអាំងតេក្រាល3 cos 3x គុណនឹង cos x^2 dx អញ្ចឹងយើងសួរតតទៀតថាអា 2x នេះ បើសិនជាយើងគិតយកអា x ^- 1យកទៅធ្វើ derivative តើវាបានអីគឺបាន 2x អញ្ចឹង 2x ហ្នឹងគឺយើងជួបដោយ x ^- 1ហើយដាក់ prime អាភាបែង x ^- 1គុណ dx តាំងអានេះអញ្ចឹងតែសួរថាអា 3x នេះបាទគឺយើងយកអា x derivative បានប្រមាណបាន 2x អញ្ចឹងបើបាន 2x អញ្ចឹងលើសមេគុណ2អញ្ចឹងកន្លែងនេះដាក់3លើ2មកដើម្បីសម្រួលចេញវិញ ឯកូអិចការ៉េ dx បាទអញ្ចឹងអាំងតេក្រាលនេះគឺចូលរូបមន្តអីគឺចូលរូបមន្ត s'n x ឬ s n x dx អាំងតេក្រាលបានទៅជាលិនតម្លៃដេកខាត s n x គឺតម្លៃដេកខាត x ^- 1ណាបាទនេះបូកនឹង3លើ2គុណនឹងបាទនេះអាំងតេក្រាលកោសនេះ x នេះបាទ x ^នេះគឺវាចេញទៅជា sin x ^បាទចេញ sin x អានឹង n x កូននឹង cos នៃ x បាទនេះ f' f' x កូននឹង cos នៃ x ចាញ់មកបាន sin នៃ x នេះឯងអាំងតេក្រាលបាទអញ្ចឹង sin x រ៉េហើយមានគុណដាក់មក3លើ2បូកចំនួន t បែបយើងហ្នឹងគឺ c ណាមួយក៏បានទេជារបស់ r ណាបាទឥឡូវយើងចាប់កាច់កាបទៅហើយកូនករណីទៅគឺឃើញដូចលោកគ្រូបង្ហាញជូននឹងដែរទេបាទ អញ្ចឹងយើងចូលមេរៀនថ្ងៃនេះបាទបន្ត primitive និងអាំងតេក្រាលកំណត់ហើយលោកគ្រូនឹងបង្ហាញវិធីសាស្ត្រករណីអាំងតេក្រាលមិនកំណត់ហើយសូមកូនត្រូវចាំងស្마트ដីថាក្រឡេកពីទទួលបានកូនត្រូវចេះករណីបិទបកកាត់បាទណាឲ្យច្បាស់លាស់អញ្ចឹងយើងចាប់ដើមបាទ primitive និងអាំងតេក្រាលមិនកំណត់នឹងយើងបានដល់ចំណុចទី2ហើយគឺអាំងតេក្រាលមិនកំណត់ បាទនៅក្នុងហ្នឹងគឺមានពីរចំណុចដែរដែលយើងបានឆ្លងកាត់ទី1និយមន័យទី2រូបមន្តគ្រឹះឥឡូវនេះគឺយើងបន្តរូបមន្តគ្រឹះដល់ដែរទៀតបាទអញ្ចឹងនៅនេះគឺលោកគ្រូឲ្យរូបមន្ត2បាទអឺអាំងតេក្រាល1 + tan²x គននឹង d x វាជញ្ញមកយើងអាចសរសេរបាទ1 + tan²x នេះគឺវាបាន1 - cos²x បាទអញ្ចឹងវា អាំងតេក្រាល1លើកូសក ሬ អិចហ្នឹងវាចេញមកបានអឺតាំងអិចបូកចំនួន θc អញ្ចឹងពេល class គេឲ្យមកជាមួយបូកតាំងក ሬ អិចពេល class គេឲ្យមកជាមួយលើកូសក ሬ អិចប៉ុន្តែចំលៅគឺតាំងអិចដូចគ្នាទេបាទតាមពិតអានេះគឺតែមួយទេតែមួយទេណាឲ្យយើងបានស្គាល់ណានៅពេលគេឲ្យមកហើយយើងអាចដឹងណាហ្នឹងហើយប្រយ័ត្នប្រយែងដល់ទៅអាំងតេក្រាល1បូកនឹងកូតាំង ក្រេអ៊ីក៏នឹងដេអិចវាស្មើនឹងអាំងតេក្រាល1លើស៊ីនក្រេអិចដេអិចអញ្ចឹងវាចេញមកបានដកកូតង់អិចបូកចំនួនខេសេនេះគឺជារូបមន្តបាទសេនឹងជារបាអេចំនួនពិតទេហ្នឹងណាឥឡូវយើងយកបើលំហាត់គំរូទី5បាទយើងបានដល់លំហាត់គំរូទី5ហើយរូបមន្តកណនាអាំងតេក្រាលបើលោកគ្រូឲ្យ6អាំងតេក្រាលបាទ a b c d e f បាទអញ្ចឹងណាអអា integral 5 sin x - 3 cos x con kata dx b integral 2 ler cos x + 3 ler sin x con kata dx បាទទី3 integral tan x បាទ tan x +នឹង cotan x លើកជាក៉ែគុណនឹង dx អឺ d integral 2 ler cos x sin crex បាទហើយពេលខ្លះគេដាក់ dx នៅខាងភីយ៉ូគេនេះអញ្ចឹងដែរបាទប៉ុន្តែឥឡូវវាផលបូកខាងក្នុងបាទនេះនេះពេលខ្លះគេដាក់ dx នៅទីនេះអឺអាំងតេក្រាល tan crex - x គុណនឹងកតា dx f អាំងតេក្រាល cos tan crex - sin 2x គុណនឹងកតា dx អញ្ចឹងកូនៗទាំងអស់គ្នាសាកការគ្នាមើល បាទអ៊ីងប៊ីតីងកណ្ដាស់មកសរសេរបាទគិតថាតើវាចេញទៅច្រកណាយើងធ្វើយ៉ាងម៉េចដើម្បីឲ្យបានចម្លើយអាំងតេក្រាលទាំងអស់នឹងបាទគិតមើលបន្តិចសិនមុនដល់គ្រូបង្ហាញជូនបាទអញ្ចឹងឥឡូវយើងចាប់បណ្ដើមបាទចម្លើយអាំងតេក្រាលទី1 a អាំងតេក្រាល5 sin x -3 cos x * dx អញ្ចឹងជំហានទី1គឺកូនសរសេរបំបាយតួវាមកវាបានទៅជាផលដកអាំងតេក្រាលអញ្ចឹងមេគុណនេះ5យើងដាក់មកក្រៅគុណនឹងអាំងតេក្រាល sin x dx អញ្ចឹងកន្លែងនេះចូលរូបមន្ត1អអានេះ -3 គុណអាំងតេក្រាល cos x dx បាទអញ្ចឹងចូលរូបមន្ត1ទៀតអានេះសេចក្តីចាប់ដើមណារំលឹកឡើងវិញពីអាំងតេក្រាល sin ហើយនិង cos អញ្ចឹងយើងសួរថាអាំងតេក្រាល sin x dx នឹងស្មើប៉ុន្មានគឺស្មើនឹង- cos x អញ្ចឹង- cos x យកមកគុណនឹង5ហ្នឹងអញ្ចឹងយើងដាក់- 5 cos x តែម្ដងទៅបាទដល់អាំងតេក្រាល cos x គឺវាចេញមកបានអីបាន sin x ចា៎នេះ- 3នៅ- 3តដាលចឹងណាអញ្ចឹងអាំងតេក្រាល cost អត់មានដូសញ្ញាទេអញ្ចឹងអាំងតេក្រាល sin គឺដូសញ្ញាអញ្ចឹងកូនត្រូវចងចាំផងដែរហើយបូកចំនួន t c យើងសរសេរតាមម្ដងតើគឺសេបាទសេជាបាអែអានេះវាមានសេអងចេដើយើងសរសេរចំឡើសរុបគឺសេហើយបាទមិនបាច់ដាក់សេអងបូកសេដើអីមកទេបាទបែបហ្នឹងអញ្ចឹងឥឡូវយើងបានមួយហើយបាទអញ្ចឹងយើងចូលទី2យើងចូលទី2ឥឡូវនេះចូលហើយនេះចូលហើយណាបាទអាំងតិក្កាល2លើកូសក្រេ x + 3លើស៊ីនក្រេ x គុណកតា دي អេ ចឹងរូបមន្តរបស់វាគឺ1លើ cos x dx ហ្នឹងអាំងស្មើប្រមាណ1លើ sin x dx ហ្នឹងអាំងស្មើប្រមាណចឹងណាអញ្ចឹងយើងបំផែកតែអានេះពីរបំផែកចេញមកបាទ2គុណនឹងអាំង1លើ cos x អានេះបូកនឹង3អាំង1លើ sin x sin x dx មកចឹងណាលោកគ្រូអានលឿនកាត់បាទអញ្ចឹងអា1លើ cos cos x នេះអាំងវិជ្ជមានបានតាំង x បាទអញ្ចឹងគឺបាន2គុណនឹងតាំង x ដាល់នេះអាម្ដំនេះវាជិញមកស្អីវាជិញមកបាន-កូតាំង x -កូតាំង x យកតក្កននឹង3អញ្ចឹងគឺបាន- 3កូតាំង x បាទហើយបូកចំនួន t c ណាមួយក៏ក៏បាននេះចំនួនពិត t បាទអញ្ចឹងចម្លើយវាគឺប៉ុណ្្នឹងបាទខ្លីៗទេណាឥឡូវយើងបានពីរចូលដាល់ទី3បាទចូលដាល់ទី3បាទ sin integral tan x + n cos tan x o carré con n dx ចឹងកន្លែងនេះដោយសារវាមានលើកជា carré អានេះផលបូកពីរតួចឹងយើងប្រើរូបមន្តអីគឺប្រើរូបមន្ត a + n b បាទបើអានេះបូកចឹងលោកគូដាក់បូក បាទរូបមន្តមួយទៀតដកបាទអញ្ចឹង a + b អូការ៉េស្មើនឹង a² + 2 ab + b² អញ្ចឹង a² របស់យើងគឺតង់ x លើកជាការ៉េគឺបានតង់ ² x បាទ+ 2ab គឺ2តង់ x *កូតង់ x បាទ បូកនឹង b² គឺកូតង់ x លើចក្រេគឺយើងសរសេរថាកូតង់ ² x បាទហើយទាំងអស់ហ្នឹងគុណកតា dx អាំងតេក្រាលនៃកន្សោមទាំងអស់ហ្នឹងបាទអញ្ចឹងតង់ x គឺស្មើនឹង sin លើ cos sin x លើ cos x កូតង់ x ស្មើនឹង cos x លើ sin x អញ្ចឹងយើងសរុបអានេះ sin x អានេះ sin x ដាច់អស់អានេះ cos x អានេះ cos x ដាច់អស់អញ្ចឹងកន្សោមហ្នឹងគឺ1 ចឹងកូនត្រូវចងចាំកាលនេះបាទតង់តង់ x បាទគុណនឹងកូតង់ x កូតង់ x គឺស្មើ1អញ្ចឹងកាលណាមុំនេះប្រហែលកូតង់មុំប្រហែលនឹងដែរអញ្ចឹងផលគុណតង់នឹងកូតង់ស្មើ1មុំដូចគ្នាបាទចឹងតែនេះ 2x អានោះ x អានោះរឿងបើវាផ្សេងបាទអត់ទេអត់បានទេ អានឹងចាំប៉ុណ្ណាឥឡូវយើងបានអានេះពីរម្ដងពីរអញ្ចឹងតទៅទៀតគឺវាស្មើតែនឹងបាទអាំងតេក្រាលតង់ក៉រេ x + 2 +នឹងកូតង់ក៉រេ x បាទគុណកតានៃអញ្ចឹងរូបមន្តរបស់វាបាទរូបមន្តដែលយើងមាននឹងគឺតង់ក៉រេ x + 1អញ្ចឹងអា2នេះយើងបបែកបាទ1 +នឹង1ហើយអា1យើងយកមកដាក់ជាមួយ1 តាំងក៉ារេហើយមួយនឹងគឺយើងយកមកដាក់ជាមួយនឹងកោតាំងក៉ារេអញ្ចឹងបានទៅជាអាំងតេក្រាលតាំងក៉ារេបូក1គុណកតា dx បូកនឹងអាំងតេក្រាលកោតាំងក៉ារេ x បូកនឹង1គុណកតា dx អញ្ចឹងអានេះវាចូលហើយរូបមន្តណាបាទតាំងក៉ារេ x បូក1អាំងតេក្រាលនឹងគឺចាញ់មកតាំង x ដល់កោតាំងក៉ារេ x បូក1វាចាញ់មកបានដកកោតាំង x បានណាអាំងតេក្រាលចាញ់មក បាទអញ្ចឹងបបនឹងអស់ហើយបាទអស់ហើយបាទឥឡូវយើងចូលបន្តទៅទៀតដែរបាទអាំងតេក្រាល2លស៊ីនក្រេ x គននឹងកោសក្រេ x អញ្ចឹងកន្លែងនេះគឺ2ប្រហែលដងគឺ2គននឹង1អញ្ចឹងកន្លែងនឹង1 1គឺស្មើអី1គឺស្មើស៊ីនបាទកា alpha, alpha. <ım999> + cos² alpha ប៉ុន្តែដល់យើងអនុវត្តនៅក្នុងលំហាត់របស់យើងហ្នឹងគឺ x អញ្ចឹងយើងសរសេរដាក់ x បាទហើយបូកនឹង cos² x អញ្ចឹងយើងយកអាប៉ុណ្្នឹងយកមកជុះនៅកន្លែងពាក្យយកនេះហើយ make គុណ2យើងទាញចេញមកក្រៅបន្ទាប់ពីហ្នឹងតើបន្ទាប់ពីហ្នឹងតើគឺយើងសរសេរផ្ដាច់យកបាទ sin² x យកមកចែកឲ្យនឹង cos² x sin² បាទអញ្ចឹងវាបាន2អង្គ sin(x) ចែក cos(x) sin(x) គុណនឹង dx ហើយ2ហ្នឹងគុណបញ្ចូលមកទៀតអាតួជាមួយនេះជាមួយនឹងអានេះបាទអញ្ចឹង2អង្គ cos(x) លឺ cos(x) sin(x) dx អញ្ចឹងយើងចាប់បានស្រួលអានេះ sin(x) អានេះ sin(x) ស្រួលអញ្ចឹងវានៅសល់2គុណនឹងអង្គ1លឺ cos(x) អានេះស្រួល cos(x) អានេះ កូក្រេអេ සම් ព ूर्ण អញ្ចឹងវានៅសាល់ភីបៃស៊ីនក្រេអញ្ចឹងកូនគិតមើលបបនឹងថាចម្លើយវានឹងចាញ់ទៅច្រកណាអញ្ចឹងគិតមើលបន្តទៀតបាទអញ្ចឹងវាបានបាទវាបានអ២អង្គទេក្រា1លឺកូក្រេអេគនដេអិចបូកនឹង២អង្គទេក្រា1លឺស៊ីនក្រេអេដេអិចអញ្ចឹង1លឺកូក្រេអេអិចនេះដេអិចហ៎1លឺកូក្រេអេអិចហ៎ បាទមួយលើកូសក្រេអិចហ្នឹងអាំងតិក្រាលវាចេញមកបានតាំងអិចអញ្ចឹងកន្លែងហ្នឹង2តាំងអិចបាទហើយថាមួយលើស៊ីនក្រេអិចហ្នឹងអាំងតិក្រាលវាចេញមកដកកូតាំងអញ្ចឹង2 *ដកកូតាំងបាទអញ្ចឹងសរុបសេចក្តីទៅចម្លើយគឺបាន2តាំងអិច- 2កូតាំងអិចបូកចំនួន k c ណាមួយក៏បានហើយយើងចាំងសរសេរអា2ហ្នឹងមេគុណរបស់វា2កតាតាំងអិច-កូតាំងអិចហើយបូកចំនួន t បាទហ្នឹងក៏បានដែរបាទ អានេះលោកគូស្េតាមគណីទូទៅកាលឡមេគុណកេតាក់មកឲ្យខខគ្នាអញ្ចឹងទៅបាទហ្នឹងអញ្ចឹងឥឡូវចូលដល់អឺអាំងតេក្រាលតាំងក្រេ x ដកអីគុណកតា dx អញ្ចឹងបើយើងបបែកអានេះបបែកមកបាទបបែកមកបានអាំងតេក្រាលតាំង កដែរ x គននឹង dx បាទដកអាំងតេក្រាល x គននឹង dx បាទអឺអញ្ចឹងពេលហ្នឹងបើសន្ថាតាំងកដែរ x dx ហ្នឹងវាអត់មានរូបមន្តទេអញ្ចឹងយើងបន្ថែមបន្ថែមបូក1បើបន្ថែមបូក1យើងដក1វាចេញអញ្ចឹងយើងដាក់បូក1ដក1 ឬហើយយ៉ាតាំងក្រេអិច+ 1នោះដាក់វាផ្ដុំមកម្ដុំហើយនៅសាលាដក1ដកអិចនេះយើងដាក់វាទាំងម្ដុំហើយចាប់សញ្ញាដកអញ្ចឹងខាងក្នុងបាន1 + x បាទអញ្ចឹងយើងមើលឡាតាំងក្រេអិច+ 1នោះអាំងតិក្រាលវាចេញមកបានបែនេះតាំង x អញ្ចឹងអានេះអានេះវានៅសាលអីវានៅសាលដកអាំងតិក្រាល d x ដកអាំងតិក្រាល x d x អញ្ចឹងអាដកអាំងតិក្រាល d x ហ៎ គឺបាន -x នេះបាទហើយអានេះគុណបញ្ចូលវាបាន-អាំងតេក្រាល x dx អញ្ចឹងកន្លែងហ្នឹងគឺបាន -x² លើ2បាទអញ្ចឹងយើងដាក់មកបាទណាហើយបូកចំនួន k សេណា1ក៏បានចំនួនពិតទេហ្នឹងអញ្ចឹងគឺប៉ប៉ុណ្្នឹងគឺគ្រប់គ្រាន់ណាស់ឥឡូវយើងបានអញ្ចឹងហើយបាទចូលដល់បាទទី6បាទ 6ប្រចាំគឺអាំងតិក្ការគោកូតាំងការេ x - sin 2x បាទគុណកតា dx អញ្ចឹងយើងត្រូវបន្ថែមបន្ថយបូក1ហើយដក1អញ្ចឹងយកអាកូតាំងការេ x យកមកបូក1នឹងផ្ដុំវាមួយដុំអញ្ចឹងយកអា -1 - sin 2x នឹងផ្ដុំវាតែមួយដុំអញ្ចឹងបានអានេះដកកតា integral 1 + sin 2x * cos ដេ x អញ្ចឹងយើងមើលអាអាំងតេក្រាលដែលយើងផ្ដំនេះ cotang x + 1 dx នេះគឺបាន- cotang x នេះហើយចានេះអានេះគឺយើងបាទវាបានវាបាន- integral dx - integral sin បាទ 2x ក៏នឹង dx អញ្ចឹង- integral dx គឺបាន- x បាទហើយ អាំងតេក្រាលស៊ីន 2x ហ្នឹងគឺបាន -1/2 កោស 2x អញ្ចឹងគននឹងដកវាចាញ់មកបានបូកវិញអញ្ចឹងកន្លែងហ្នឹងគឺបូក1/2កោស 2x បាទហើយបូកចំនួន t c c ជារបស់ r បាទអញ្ចឹងណាឥឡូវយើងបានបាទអាំងតេក្រាល6ហើយបាទអញ្ចឹងលោកគ្រូសូមធ្វើテសបាទកូនកូនទាំងអស់គ្នា

อันนี้ចូលរូបមន្តថ្មីអានេះរំលឹកពីចាស់មកវិញអឺ d អាំងទីក្រាល1 - cos² x កូននឹង dx អញ្ចឹងតើកូនកូនត្រូវធ្វើយ៉ាងម៉េចឥឡូវសារល្បងនាំគ្នាគិតមើលបន្តិចសិនបាទទាញกระដាស់ទាញបិចមកនាំគ្នាសរសេរបាទពិភាក្សាគ្នាមើលតើវិជ្ជាអីណាមុននឹងលោកគ្រូកែឲ្យ បាទហើយយើងចាប់បដាមបន្តបាទអេអាំងតេក្រាលណាបាទ1 - sin gx * cos x ដេ x អញ្ចឹងកន្លែងនេះគឺវាជាប់ដោយសារថា sin gx * cos x អានោះ1 -អញ្ចឹងកូនកុំគិតថាអា1នេះមកដក sin gx ហ្នឹងវាជាប់គ្នាបែបនេះបាទគឺអត់ទេ អត់ជាប់គ្នាចឹងឯងគឺដាច់ឯងអញ្ចឹងអា sin gx ហ្នឹងគឺវាមកជាប់ជាមួយនឹង cos x នេះអញ្ចឹងយើងផ្ដាច់ចេញបានទៅជាអាំងតេក្រាល1 dx ដែលលោកគ្រូសរសេរថាអាំងតេក្រាល dx ហើយវាបានតទៅទៀតតួទី2គឺដកអាំងតេក្រាល sin gx * cos x dx បាទអញ្ចឹងអាំងតេក្រាល dx គឺបាន x តើដែលយើងគិតមើលអានេះគិតមើលនេះអញ្ចឹងវាមាន sin² ផងវាមាន cos x ផងអញ្ចឹងបើយើងគិតបាទ sin² យើងប្របែកទៅជា1 - cos² អាហ្នឹងក៏មិនចាំបាច់ដែរបាទបាញ់ចាំបាច់ទេអញ្ចឹងយើងគិតមើលអានេះវិញគិតមើលថាអា cos x នេះវាបានមកពីណា បើសិនជាយើងយក sin x មកដេរីវេតើបានកោតគឺបានណាដេរីវេ sin ចេញកោតអញ្ចឹងមានន័យថាយើងត្រូវជួសកន្លែង cos x ហ្នឹងដាក់ដេរីវេ sin បាទដាក់ដេរីវេ sin x អញ្ចឹងនៅពេលហ្នឹងអានេះកោសិនអានេះកោសិនប៉ុន្តែអានេះ sin នេះគឺស្វ័យគុណហើយអានេះគឺជាដេរីវេណាដេរីវេនេះអញ្ចឹងកន្លែងហ្នឹងគឺយើងប្រើរូបមន្តអីប្រើរូបមន្តបាទ f prime នៃ x បាទគុណនឹងអេសនៃអិចបាទហើយស្វែងគុណ n dx អាំងតេក្រាលគឺវាចេញអីគឺវាចេញមកបានអេសនៃអិចលើកជាស្វែងគុណ n + 1ហើយបាទហើយចែកឲ្យ n + 1ហើយបូកនឹងចំនួន t អញ្ចឹងកន្លែងហ្នឹងគឺចូលហើយចូលហើយ n x របស់យើងគឺ sin x បាទចឹងណា hay kareh អញ្ចឹងបើ kareh អញ្ចឹងពេលដែលបូក1ឡើងប្រហែលឡើង3អញ្ចឹងកន្លែងហ្នឹងគឺ sin x លើកជាគីបចែកនឹង3ដែលយើងសរសេរ1លើ3ហើយគុណនឹង sin គីបនៃ x បាទអញ្ចឹងប្រហែលហ្នឹងណាអានោះរបស់វាត代នេះបាទអញ្ចឹងចម្លើយអូខេប្រហែលហ្នឹងឥឡូវយើងមើលបន្តទៅទៀត b integral 1លើ sin kareh + 4លើកូសក៉ារ៉េហើយ x ដឹកគ្នាបាទ x ដឹកគ្នាអញ្ចឹងអាចមានឯប្រហែលទេហើយគុណកតាដឹកអីអញ្ចឹងកូនក្រាន់តែសរសេរវាផ្ដាច់មកបាទបានទៅជាអាំងតេក្រាល1លើ sin² x dx +នឹង4គុណនឹងអាំងតេក្រាល1លើ cos² x dx អញ្ចឹងវាចូលរូបមន្តហ៎បាទអាំងតេក្រាល1លើ sin² x ហ្នឹងគឺវាចាញ់មកបាន- cot x ហើយអាមួយលើ cos gx dx អាំងតេក្រាលនេះវាចាញ់មកបាន tan x អញ្ចឹងអានេះ4គុណអញ្ចឹងកន្លែងនេះគឺ+ 4 tan x +ចំនួន c បាទហ្នឹងបានប៉ុណ្្នឹងណាឥឡូវយើងទៅសារបាទពីរទៀតបាទឥឡូវយើងចូលទី3 c អាំងតេក្រាល1 - sin gx គនកតា dx អញ្ចឹងកន្លែងនេះគឺយើងបំលែងទៅជា sincre បាទដោយសារថាបាទ cos(x) + sin(x) គឺស្មើ1អញ្ចឹងយើងទីងបាន cos(x) = 1 - sin(x) អញ្ច uh, uh, ឹងតម្រងកែអើមកគឺ1 - sin²x អញ្ចឹងយើងក្រានតែជួវវាដូរទៅជា1ទៅជា cos²x cos²x បន្តទៅទៀតគឺយើងប្រើរូបមន្តបាទ cos²x វាស្មើនឹង1 + cos 2x បាទលើលើ2បាទនេះវាចេញមកចេះបាទឬក៏កូនគិតគិតអានេះកែថានេះគឺ sin² បាទ sin²x គឺវាស្មើនឹង1 - cos²x បាទហើយយើងយកទៅជួសចូលនឹងនឹងទៅបាទអានឹងក៏ក៏បានដែរអញ្ចឹងវាចេញមកដាច់ដាច់មកបាន cos² cos²x ដូចគ្នាណាបាទហ្នឹងប្រើមកដូចគ្នាឥឡូវយើងបានអញ្ចឹងហើយបានអញ្ចឹងហើយយើងផ្ដាច់ចេញមកបាទ1មកចែក2អញ្ចឹងវាបានកឡាស់អាំង dx បាទហើយនៅសល់ កុស 2x^2 អញ្ចឹងយើងសរសេរកលាស់គុណនឹងអាំងកុស 2x dx តទៅទៀតអានេះវាចេញមកស្អីគឺវាចេញមកបាន x បាទបាន x បាទអានេះវាចេញមកស្អីវាចេញមកបាន1លើ2 sin px បាទអញ្ចឹងកលាស់កលាស់ដូចគ្នាអញ្ចឹងយើងចាប់កលាស់កត្តាចាប់កលាស់កត្តាបាទ កឡះកតាចឹងណាបាទបើសិនណាយើងសរសេរផ្ដាច់គឺអានេះកឡះ x បាទនេះគឺ1/2មកគុណអានេះ1/2គឺបាន1/4ហើយ sin 2x បាទហើយបូកចំនួន π ដូចនេះអញ្ចឹងការសរសេរចម្លើក្នុងទម្រង់កតាក៏បានឬក៏យើងសរសេរបង្រីនេះក៏បានដែរអត់មានតោះខុសទេណាបាទអញ្ចឹងយើងបាន3អះ ឥឡូវនៅសាលទី១តើសម្ដៅនៅសាលមួយទៀតបាទដេអាំងតេក្រាល 1-cos^x dx អញ្ចឹងរូបមន្តពីមុនបាញ់មុននឹងតែងគឺ sin^x + cos^x គឺស្មើ1អញ្ចឹងពេលដែលយើងចង់បាន 1-cos យើងត្រូវជញ្ញបាន sin អញ្ចឹងយើងទៅជាកន្លែងនេះអាំងតេក្រាល sin^x dx រួចហើយ sin 2x នេះគឺវាចេញមកបាន1 - cos 2x ចែកឲ្យ2អញ្ចឹងយើងទាញចេញមកវាបានកលាស់គុណហើយវានសោកតាខាងក្នុងគឺ1 - cos 2x នេះបាទសោកតាក្នុងបានអញ្ចឹងហើយយើងចាប់ដើមសរសេរផ្ដាច់មកគុណអាំងតេក្រាលបិទចូលផ្ដាច់វាបានស្មើនឹងកលាស់អាំងតេក្រាល dx ហើយអាកលាស់នេះក៏ត្រូវគុណបញ្ចូលមកនេះដែរអញ្ចឹងវាបានដកកលាស់អាំងទិក្រាលកូ 2x គុណនឹង dx អញ្ចឹងអាកលាស់នៅកលាស់ទៅដែរអាកលាស់អាំងទិក្រាល dx ហ្នឹងគឺបានវាបានកលាស់កលាស់ x ហើយអាកូស 2x នេះអាំងទិក្រាលវាចេញមកស្អីវាចេញមកបាន1លើ2 sin 2x បាទអញ្ចឹងណា អញ្ចឹងពេលលក្ខណ៍បញ្ចូលវាបានដក1លើ4ប៉ុន្តែយើងចាប់យក1លើ2កត្តាបានហើយអញ្ចឹងវានៅសល់ខាងក្នុងនឹងគឺ x -កឡាសិន 2x ហើយបូកចំនួន θc ណា1ក៏បានបាទអញ្ចឹងយើងបានបង្រឹងចំណេះដឹង៤នេះទៀតហើយអញ្ចឹងលោកគ្រូសូមដាក់កាច់ការផ្ទះឲ្យកូនយកទៅធ្វើសហការគ្នាមើលបាទណានេះបាទ អាំងតេក្រាល a ស្មើនឹង sin x បូកនឹង tan x dx បាទ z ស្មើនឹងអាំងតេក្រាល2លើ x - 1បូកនឹង3លើ sin x dx អញ្ចឹងកូនក្រាន់តាសរសេរផ្ដាច់មកបាទលោកគ្រូណៃណាំកូនសរសេរផ្ដាច់មកអានេះវាបានអាំងតេក្រាល sin បាទ sin x dx បាទហើយនេះគឺផ្ដាច់មក បាទបានអាំងតេក្រាលតង់កនៃបាទនេះសុំបន្ថែមបូកបូក1បាទអញ្ចឹងបើបូក1ដាក់កតា d x អញ្ចឹងវាត្រូវដក1អញ្ចឹងដកអាំងតេក្រាលដកអាំងតេក្រាល d x ទៅបាទណាដកអាំងតេក្រាល d x នេះមកដាក់នេះវិញអានឹងតែប៉ុណ្ណឹងយើងចេះណាកូនណាបាទមកដាក់នេះវិញគឺវាស្មើទៅនឹង2អាំងតេក្រាលអានេះ1 លើ x - 1អានេះបាទ dx ម៉ាណាអានេះ+ 3អាំងតេក្រាល1លើ sin ^ x គនង dx បាទអញ្ចឹងបើប៉ុណ្្នឹងយើងអាចបញ្ចេញបានណា1លើ sin ^ x ហើយគុណ dx អាហ្នឹងដូចជាអកូតាំង^ 1អញ្ចឹងណាបាទហើយ1លើ cos ^ដូចជាអតាំង^ 1អញ្ចឹងណា អឺចានេះយើងកាន់តែ០ភៀកយកឲ្យទៅជា dataway ទៅអញ្ចឹងវាចាញ់ឲ្យរូបមន្តលោកគ្រូឲ្យមានអស់ហើយអញ្ចឹងណាអញ្ចឹងប៉ប៉ុណ្ណឹងសង្ឃឹមថាកូនកូនអាចយល់បានបាទលោកគ្រូណែនាំប៉ប៉ុណ្ណឹងកូនយកទៅសហការគ្នាប្រមូលគ្នាយកមកជុំបាទជុំហ្នឹងគឺជុំវិភាសាគ្នាដល់ថ្ងៃថាចាំទៀងជាមួយនឹងលោកគ្រូឃើញប្រមាណចម្លើយណាហ្នឹងហើយអូខេហើយ គូនអាច comment នៅខាងក្រោមវីដេអូទាំង YouTube ទាំង page ហ្នឹងចម្លើយឃើញប្រមាណនេះប្រមាណបាទហើយដើម្បីយើងផ្ទៀងគ្នាជាមួយនឹងវគ្គក្រោយទៀតខ្ញុំនឹងលើកមកបង្ហាញចម្លើយចាំផ្ទៀងគ្នានៅពេលនោះបានណាបែរអញ្ចឹងលោកគ្រូក៏សូមអរគុណសម្រាប់ការតាមដានទស្សនាតាំងពីដើមរហូតដល់ចប់របស់ កូនកូនទាំងអស់គ្នាអញ្ចឹងជូនពកូនកូនបានជោគជ័យក្នុងការសិក្សាពិសេសគឺប្រឡងជាប់សឹងទាំងអស់គ្នាបាទថាទាំងអស់គ្នាតែម្ដងចុះបាទហើយនេះទេសុំល្អល្អអេបើមិនបានអេក៏បានប៊ីហើយបើមិនបានប៊ីក៏បានស៊ីហើយបើមិនបានស៊ីក៏បានឌីមុតជុំហើយបើមិនបានទៀតក៏សុំបានអឺតែកុំសុំអេសណាបាទអញ្ចឹងគ្រូជូនពកូនកូនបានជោគ ចិត្តបងប្អូនបាទហើយអរគុណបាទសូមជម្រាបលាតែប៉ុណ្្នឹង